ខួងជាជនលែនញីមួយដែលមានកូនពីរកំពុងតែថ្លែងពីការលំបាករបស់ខ្លួនឡាយអើយសែនស្ដាយចិត្តបរិសុទ្ធដឹងឆ្លៃមកឯងចឹងអូនអត់ឆ្លៃមកឯងឯងឆ្លៃមកឯងបានកូនពីរមកឯងធ្វើចិត្តដឹកឲ្យកំ plex ខ្លាំងបើអ្នកជាភួងតើអ្នកត្រូវធ្វើយ៉ាងណាដើម្បីស្រឡាញ់កុំឲ្យស្ដាយក្រោយចែករំលែកបទពិសោធន៍ស្នេហារបស់អ្នកជាមួយលោក9តាមវិទ្យុនៅថ្ងៃសៅរ៍ទី18ខែសីហាវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz ខ្ញុំឡយអ្នកឡយឡយ9